ជំរាបសួរខ្ញុំបាទឈ្មោះគង់សេឡាជាអ្នកស្ម័គ្រចិត្តនៅអង្គការ Home USA ហើយថ្ងៃនេះផងដែរយើងបានមកជួបមីងវណ្ណៈសាជាថ្មីហើយយើងចង់ដឹងថាមីងវណ្ណៈក្រោយពីបានយើងមកជួយគាត់មួយសារដែលយើងផ្ដល់ថវិកា60ដុល្លារដល់គាត់នោះឥឡូវចង់ដឹងថាគាត់នឹងប្រកបមុខរបរយ៉ាងណាហើយអញ្ចឹងសូមជួបមីងវណ្ណៈដូចតទៅជំរាបសួរបង ជំរាបសួរគ្រូ បាទសុខសប្បាយបង សុខសប្បាយណាស់គ្រូ បាទមកបែកគ្នាមួយរយៈអត់ដឹងថាប្រកបមុខរបរអីឲ្យច្បាស់លាស់ឥឡូវមកថ្ងៃនេះគឺយើងមកចង់ដឹងថាបងប្រកបមុខរបរអ្វីដែលច្បាស់លាស់ណាបងណា ឥឡូវ ឥឡូវចង់សួរបងថាឥឡូវរាល់ថ្ងៃក្រោយពីបានសប្បុរសជនគាត់ជួយបងចំនួន60ដុល្លារហ្នឹងទាំងអស់វា100ដុល្លារមែនទេបងណាបាទតែគេជួយបងមុនតែ60ដុល្លារសិនតែចង់ដឹងថាបងយកមកប្រកបមុខរបរអ្វីឥឡូវថ្ងៃនេះបងប្រកបមុខរបរអ្វីដែរក្រោយបានទទួលថវិកា បានស្ងោរពោតហើយនឹងលក់ដំឡូងស្ងោរហើយនឹងអីគេជ្រក់មៀង ធ្វើជ្រក់មៀងអូធ្វើជ្រក់មៀងឥឡូវបន្ទាប់ពីដឹងថាបងទទួលបានថវិកាហ្នឹងបងមកយកមកប្រកបមុខរបរគឺជា3 4មុខណាបងណាឥឡូវចង់ដឹងថាមួយមុខសិន ចា ឥឡូវដូចជាពោតចឹងបងទិញពោតប្រហែលជាប្រហែលក្នុងមួយថ្ងៃសម្រាប់លក់ និយាយទៅបើនេះយើងលក់3មុខចឹងយើងទិញពោតដល់1ផ្លូន 1ផ្លូន ចាហើយយើងនៅលក់អានេះផ្សេងតែនេះចូលចិត្ត10គីឡូចឹងទៅហើយនៅមៀងយើងទិញយកមកដាក់5អីជ្រក់ចឹងទៀត បាទឥឡូវចង់សួរបងថាពោតក្នុងមួយផ្លូនហ្នឹងតម្លៃប៉ុន្មាន មួយផ្លូនចូល30000គ្រូ មួយផ្លូន30000 ចា អញ្ចឹងបើយើងស្ងោរទៅលក់ក្នុងពោតមួយលក់ប៉ុន្មានវិញ លក់1000គ្រូ 1000 ចា បាទហើយក្នុងពោតមួយផ្លូនហ្នឹងបងគិតថាចំណេញប៉ុន្មានដែរ និយាយទៅមួយផ្លូននឹងចំណេញបានចូល10000ហ្នឹង10000ឬមួយទៅ5000តែយើងអត់ទៀងពោតថ្ងៃណាទៅយើងបានធំធំចិត្តទៅយើងលក់បាន1000ស្មើ បាទបាទបើសិនជាត្រៀងទូចអាហ្នឹង យើងលក់បានតិចហ្នឹងហើយ ចុះដឡងវិញចង់សួរបងពីដ ឡង10គីឡូយើងចំណេញបាន3 4000ដែរ 3 4000ដែរក្នុង10គីឡូហ្នឹង ចា 3 4000ហើយបើសិនជាយើងលក់ឥឡូវសូមឲ្យបងបើកមើលដឡងតិចមើលអូ ដឡងប៉ុណ្ណាយើងអាចលៃទូចទូចចេះយើងដើមចង្កាក់ទៅ3 500ចឹងទៅបើធំធំចេះយើងដាក់មួយកណាត់ចេះទៅ500ចឹងណាគ្រូ បាទអញ្ចឹងក្នុងដឡង10គីឡូហ្នឹងក៏ចំណេញបាន3 4000ដែរបាទចុះជក់មៀងវិញជក់មៀងយើងទិញមកមិនទិញមកពីណា ទិញមកផ្សារអង្គរគ្រូ អូផ្សារអង្គរហើយទិញម្ដងប្រហែល ទិញម្ដងម៉ៅបាវគេយក បាវគេក្នុងមួយបាវហ្នឹងតម្លៃប៉ុន្មាន និយាយទៅមួយបាវហ្នឹងប៉ះថ្ងៃណាវាលក់ឲ្យយើងថោកទៅ15000ប៉ះថ្ងៃណាថ្លៃទៅជា20000 បាទហើយចុះក្នុងមួយបាវហ្នឹងបងអាចដឹងថាវាអាចចំណេញទេ ចំណេញគ្រូចំណេញបានច្រើនហ្នឹង ចំណេញបានច្រើនហ្មងណា ចាព្រោះអីដែលយើងបានជ្រក់វាជូរទៅក្នុងអាលក្ខធនណាយើងអាចចំណេញយើងលេខតាមស្ដែកម្ដងតិច បាទបាទ យើងចំណេញបាន75 បាទអញ្ចឹងសរុបទាំង3មុខហ្នឹងបងអាចដឹងថាដូចឥឡូវយើងអត់ដឹងជ្រក់មីងព្រោះជ្រក់មីងយើងអត់បានធ្វើបាទឥឡូវចង់សួរបងថាក្នុងពោតហើយនឹងដឡងក្នុងមួយថ្ងៃយើងគិតថាមួយថ្ងៃយើងចំណេញបានប៉ុន្មាន បើគិតទាំងពោតនិងដឡងយើងចំណេញបាន9000ហ្នឹង 9000ទៅ10000បាទអចុះមុនដំបូងយើងមកចោះសួរបងបងថាចង់លក់ផ្លែឈើនៅផ្សារតែមូលហេតុអីបងមកស្ងោរពោតនឹងស្ងោរ មួយគ្រូយើងជួលកន្លែងគេថ្លៃពេកយើងជួលកន្លែងគេយើងថាយើងសួររួចមកកន្លែងហ្នឹង200,000មួយខែហ្នឹង មួយខែ200,000 ហើយពេលទៅខ្ញុំគិតឃើញថាមើលទៅអត់តំណងថ្លៃយើងអស់សេរីមកពួកអញ្ចឹងយើងលក់តាមផ្ទះអស់ លក់ផ្លែឈើទៅវាមិនអាចយកអថវិកាដែលលក់ហ្នឹងមកផ្គត់ផ្គង់នឹងកន្លែង ហ្នឹងហើយយើងនៅថ្លៃផ្ទះថ្លៃចំណីហូបរាល់ថ្ងៃទៀតហ្នឹងដល់ពេលខ្ញុំគិតចឹងទៅខ្ញុំគិតមកលក់អញ្ចឹងទៅយើងចំណេញជាងលក់ផ្លែឈើ ហើយចុះនៅពេលដែលបងស្ងោរហើយអញ្ចឹងបងយកទៅលក់នៅទីណាវិញ និយាយទៅលក់នៅក្នុងភូមិហ្នឹងគ្រូដើរចាប់អាឡើងទីហ្នឹងអស់ហើយ អូអញ្ចឹងមានថាលក់ស្ងោរហើយគឺលក់នៅក្នុងភូមិកន្លែងបងរស់នៅហ្នឹងដល់ផ្លែគឺអស់ហើយ ចា បាទ ទាំងដលងទាំងពោតអីបើថានេះបានជក់ជូរដល់នេះទេគ្រូយើងដើរ ដល់នេះបើបានជក់ជូរក៏យើងលក់នៅក្នុងភូមិដែរ ចាចា បាទ យើងក៏រៀបទៅវាអត់ចេះជីកោ បាទបាទបាទហើយអញ្ចឹងបងលក់ជុំវិញហ្នឹងទេ ចា អត់យកទៅលក់នៅផ្សារដូចគេទេ អត់ផងគ្រូយើងយកទៅលក់នៅផ្សារនៅតែអស់ស៊ីអស់អីដែរ គេយកទៅស៊ីយកអី ដល់ពេលយើងលក់នៅនេះទៅយើងអត់អស់អីទាំងអស់ បាទអញ្ចឹងថ្ងៃនេះយើងបានមកដឹងថាបងបានជ្រើសរើសមុខរបរមួយថាស្ងោរពោតឬស្ងោរដលងនឹងធ្វើជ្រក់មៀងសម្រាប់លក់អញ្ចឹងចង់សួរបងថាក្រោយឲ្យបានទទួលថវិកាពាក់កដាចង់និយាយថាពាក់កដាចុះមុនហ្នឹងបងមានជីវភាពហ្នឹងវាមិនដែរនៅដដែលឬគ្រាន់បើជាងមុន គ្រាន់បើជាងមុនណាគ្រូឥឡូវវាមិនថាគ្រាន់រៀនដូចជាមុនពេកយើងនិយាយទៅយើងបានមកគូអង្គនឹងមហូបស៊ីចុកអីរាល់ថ្ងៃអីយើងបានសម្រេចទាំងអស់ បាទ ពេលពីមុនមកយើងខ្វះខាតច្រើន បាទបាទបាទ ដល់ឥឡូវយើងអត់ខ្វះខាត ចង់សួរបងមួយសំណួរមួយទៀតថាចុះបើលក់ពោតលក់ដលងអស់អញ្ចឹងសល់ពេលថ្ងៃបងធ្វើអីគេដែរ សល់ពេលថ្ងៃខ្ញុំគេង គេងអត់មានធ្វើការអី អត់មានធ្វើអីទៀតហងគ្រូ ថាបកខ្ទឹមបកអីទេអត់មានទេ អត់ហង អត់ទេអញ្ចឹងបានថាអឺស្ងោរតពោតនិងដលងហ្នឹងក្នុងលក់ក្នុងមួយថ្ងៃមួយថ្ងៃ ចា បាទ ហើយបើថាពេលយើងស្ងោរអស់ទៅយើងឡើងទៅសារអង្គរទៅ អូ យើងឡើងទៅយកអីវ៉ាន់ទៀតទៅ មានន័យថាស្ងោរអស់យើងយកពេលហ្នឹងយក ទៅយកអីវ៉ាន់ យកអីវ៉ាន់ថែម ចា អញ្ចឹងឆ្នាំងអីទូទូចឹង ចុះបងចង់សួរបងថាឆ្នាំងនេះវាទូចទូចអញ្ចឹងស្ងោរ បើថានេះទេយើងទិញឆ្នាំងធំ អ ថែម បើសិនជាមានថវិកាគ្រប់គ្រាន់បងនឹងទិញឆ្នាំងធំយកមកបន្ថែមវាព្រោះបើយើងស្ងោរឆ្នាំងទូចវាច្រើនដងអញ្ចឹងវាខាតពេលវេលារបស់យើងបាទ ដល់យើងទិញបានឆ្នាំងមួយទៀតឆ្នាំងមួយស្ងោរដលងឆ្នាំងមួយយើងស្ងោរពោតយើងបានច្រានទីច្រានថែមមួយទៀត អញ្ចឹងថ្ងៃនេះផងដែរសប្បុរសជនយើងដែលគាត់បានផ្ដល់ជូនបងលើកមុន60ដុល្លារហ្នឹងទៅអស់គឺ100ដុល្លារប៉ុន្តែយើងផ្ដល់ជូនបង60ដុល្លារប៉ុន្តែថ្ងៃនេះយើងយកថវិកាយកមកឲ្យគ្រប់100ដុល្លារគឺ40ដុល្លារទៀតអញ្ចឹងបកគលជូនបងឥឡូវសូមបងទទួលយកថវិកាហ្នឹងពីយើងខ្ញុំទាំងអស់គ្នាបាទបាទឥឡូវជាចុងក្រោយតើបងមានពាក្យពេចន៍អ្វីដើម្បីថ្លែងអំណរគុណដល់ម្ចាស់ជំនួយដែលបានផ្ដល់ ខ្ញុំ ជូនបង សូមអរគុណដល់ម្ចាស់ជំនួយដែលជួយឧបត្ថម្ភឲ្យនាងខ្ញុំបានរកស៊ីបាននៅថ្ងៃនេះសូមឲ្យគាត់មានភាពគោលហើយសំណាងល្អសូមឲ្យការមុខរបររកស៊ីរបស់គាត់មានចម្រើនទៅមុខទៀត ហ្នឹងបាទជាចុងក្រោយក៏ខ្ញុំសូមថ្លែងអំណរគុណដល់បងប្រុសដែលមានឈ្មោះថាឡាន់លីហេងដែលគាត់បានផ្ដល់ថវិកាចំនួន100ដុល្លារជូនដល់មីងវណ្ណៈហើយក៏សូមហើយក៏ចុងក្រោយក៏សូមជូនពរនៅក្នុងឱកាសឆ្នាំថ្មីឆ្នាំសកលនេះសូមឲ្យបងប្រុសទទួលបានជោគជ័យគ្រប់ភារកិច្ចជាពិសេសសូមឲ្យមានសុភមង្គលនៅក្នុងគ្រួសារនិងជួបតែពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈដើម្បីគឺទេសូមអរគុណសូមជម្រាបលា។